រាល់ពេលដែលយើងទៅទៅលេងផ្ទះនៅស្រុកជិះទៅដូចអត់មានធ្លាក់ម៉ាស៊ីនម៉ាស៊ីនឆេះស្មើរហូតបើការយើងនៅប្រើប្រេងម៉ាស៊ីនអាតម្លៃទាបហ្នឹងជិះដល់ពាក់កណ្ដាលផ្លូវមូលលេខឡើងហើយហើយឲ្យតែមកវិញបហូរមកប្រេងម៉ាស៊ីនសល់កន្លះលីត្រប្រេងម៉ាស៊ីនយើងចាក់1លីត្រកន្លះបហូរបង បាទជាសួរបង បងឈ្មោះណាបង អឺខ្ញុំយកគឹមហ៊ុនបងទូទៅដល់ថ្ងៃបងបើសិនជាថ្ងៃអឺច័ន្ទដល់ថ្ងៃសុក្រខ្ញុំពីម៉ោង7រហូតដល់ម៉ោង9ទៅម៉ោង10ប៉ុន្តែបើម៉ោងបើថ្ងៃសៅរ៍ថ្ងៃអាទិត្យអាចនៅយូរតិចទូទៅទៅម៉ោង7រហូតដល់ម៉ោង10 2 10អញ្ចឹងណាបងអឺជាទូទៅវាឆាប់អស់ស្បែកបងស្បែកដល់6 7ខែអីវារៀងខ្សោយហើយជាឡើងស្ពានអីអត់ចង់រួចទេជាពិសេសអាស្ពានធ្វើថ្មីអញ្ចឹង ស្ពាននៅក្បាលថ្នល់ដោយសារអីជាទូទៅចរាចរណ៍ហ្នឹងជួយការស្ទះទៅការអត់ស្ទះអញ្ចឹងសូមចិត្តជិះផ្លូវក្រោមហ្មងទៅព្រោះបងបីយើងយើងខ្សោយតាមមិត្តភ័ក្តិបងគាត់គាត់ណែនាំឲ្យប្រើអាប្រេងម៉ាស៊ីនធូធូតាមគ្នាហ្នឹងអឺតិចតិចតិចតែប្រេងម៉ាស៊ីនធូធូយកមកដូររាល់ពេលដែលយើងជិះច្រើនពេលបែរខ្ញុំបដូរប្រេងម៉ាស៊ីនល្អវាមានគុណសម្បត្តិត្រង់ថាជួយសំចៃហ្គាសបានប្រហែលជា30%គាត់មកជាងមុនបងយើងជិះបានឆ្ងាយជាងមុនហើយយើងអត់សូវស្ទក់ដឹកអាយ៉ាសន្តិស្ងាត់ជាងមុនទៅទៅផ្ទះទៅលេងផ្ទះនៅស្រុកជិះទៅដូចអត់មានធ្លាក់ម៉ាស៊ីនម៉ាស៊ីនឆេះស្មើរហូតបើការយើងនៅប្រើប្រេងម៉ាស៊ីនអាតម្លៃទាបហ្នឹងជិះដល់ពាក់កណ្ដាលផ្លូវមូលលេខឡើងហើយហើយឲ្យតែមកវិញបហូរមកប្រេងម៉ាស៊ីនសល់កន្លះលីត្រប្រេងម៉ាស៊ីនយើងចាក់1លីត្រកន្លះបហូរបងសល់កន្លះលីត្របាទអឺយ៉ាងណាមិញខ្ញុំសូមណែនាំជាពិសេសអឺអាទឿននេះប្រើប្រេងម៉ាស៊ីន Hyundai ទៅកំដូរជិះបានស្រួលកុំភ្លេចប្រើប្រេងម៉ាស៊ីន Hyundai ទាំងអស់គ្នាដែលរត់កង់3ព្រោះថាកាលណាដែលយើងដូរប្រេងម៉ាស៊ីនល្អយើងជិះស្រួលកង់3យើងប្រើបានយូរហើយយើងធ្វើដំណើរផ្លូវឆ្ងាយវាស្រួលដែរកុំភ្លេចបុនធឿន។